ហើយយើងសុំទៅបន្តិចណាសិពៅឆ្លៀតនៅក្នុងឱកាសនេះព្រោះអាចនិយាយបានថាវាជារឿងមួយដែលប្រហែលថ្ងៃនេះក៏មានការកក្រើកដែរហើយសិពៅក៏ទទួលបានព័ត៌មាននឹងដែរណាដូចជាបើតាមដឹងណាតាំងពីម៉ោងបងបារាថ្ងៃមុនណារឿងករណីនៅខាងអាកាសកោងហ៎អឺមិនអញ្ចឹងឯងប្រិមិត្តព្រោះអាចឆ្លៀតថាអានេះបងប្អូនយើងគាត់ស្ដាប់ច្រើនហើយគាត់នៅរងទាញមកបន្តិចទៅចុះអឺពាក់ព័ន្ធជាមួយនឹងករណីដែលរូបភាពលបែងអនឡាញដែលធ្វើឲ្យគ្រូបរិញ្ញាបត្រដែលជាប្តីប្រពន្ធគេថាចាក់អឺមិនថាធ្វើឃាតហ្នឹងឯងសម្រាប់ប្រពន្ធសម្រាប់កូនខ្លួនឯងរហូតដល់វាមានរូបភាពមួយដែលអានព័ត៌មានឲ្យខ្លោចចិត្តប្រិមិត្តនិយាយតាមត្រង់វាមានអារម្មណ៍ថាមិនក៏មនុស្សយើងដែលមានចំណេះដឹងមនុស្សយើងដែលមានគេហៅថាការគិតអីនៅក្នុងខ្លួនដល់ថ្នាក់បើតាមដឹងមើលទៅមិនមែនថាអើចង់ទៅសើរើឲ្យឡើងវិញទេតែគ្រាន់ថារូបភាពនេះផ្ញើជូនផងអ្នកដែលគាត់ចូលចិត្តញៀនឬក៏វក់ជាមួយនឹងលបែងតាមអនឡាញដែលឃើញរយៈពេលចុងក្រោយនេះយើងក៏ពិបាកក្នុងការមានចំណាត់ការជាមួយពួកគាត់ដែរលបែងអនឡាញនេះមួយអឺកម្ចីអនឡាញនេះ2ណាអឺកតុយលេខនេះ3ចេះឥឡូវចេះវាសត់សឹងតែបំផ្លាញយើងដោយមិនដឹងខ្លួនវាសាសងតែយើងបំផ្លាញយើងដល់មិនដឹងខ្លួនហេតុអីបានថាបំផ្លាញយើងដល់អត់ដឹងខ្លួនព្រោះមួយរយៈពេលចុងក្រោយដែលយើងទទួលបានយើងមិនថាអឺគ្នាទៅកាន់សុគតិភពអស់ហើយតែគាត់ថាអីដែលចង់យកមកញ៉ៃនេះគឺចំពោះអ្នកដែលក្រោយទៀតណោះព្រោះប្រិមត្តឃើញហ៎រូបភាពដូចជាកីឡាករថ្នាក់ជាតិកីឡាករបាល់ទាត់ជម្រើសជាតិយើងម្នាក់បាទយើងក៏ឃើញថាគាត់ក៏ទទួលរងគ្រោះដោយសារតែរូបភាពហ្នឹងដែររហូតដល់ប្រពន្ធកូនគ្នាលក្ខណៈបាទថាអើគ្នាវាហួសនឹងនិយាយណាសិពៅវាក៏អត់ដឹងនិយាយថាម៉េចគ្នាក៏ទៅកាន់សុគតិភពហើយហើយរំលងមកប្រហែលថ្ងៃនេះក៏ទទួលបានករណីដ៏រន្ធត់មួយទៀតដែលកើតឡើងនៅខាងស្រុកមុខកពូលខេត្តកដាលដូចជានៅខាងរកាកោងបាទប្តីនោះជានាយកសាលាហើយប្រពន្ធនោះជាគ្រូបរិញ្ញាទៀតហើយប្រិមិត្តស្ដាប់មើលទៅថាអឺម៉េចក៏ដល់ថ្នាក់ហ្នឹងមែនទេសិពៅវាមានអារម្មណ៍ថាម៉េចក៏ដល់ថ្នាក់ហ្នឹងម៉េចក៏ដល់ថ្នាក់អើប្រពន្ធជាគ្រូបរិញ្ញាប្តីជានាយកសាលាហេតុអីក៏ទៅវក់ជាមួយនឹងលបែងអឺដល់ថ្នាក់លក្ខណៈចពាក់លុយចពាក់កាក់គេគិតខ្លីសម្លាប់ប្រពន្ធសម្លាប់កូនខ្លួនឯងហើយមកបញ្ចប់អាយុជីវិតខ្លួនឯងតាមក្រោយហ៎ប្រិមិត្តអញ្ចឹងបានថារូបភាពនេះជារូបភាពមួយដែលស្នើសុំទៅកាន់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសបើស្រឡាញ់ខ្លួនឯងស្រឡាញ់គ្រួសារស្រឡាញ់សង្គមជាតិព្រោះយើងពិបាកក្នុងការហាមបងប្អូនអារឿងលបែងអនឡាញលបែងនេះពេលខ្លះសួរថាមានច្បាប់ទ្រលាប់អត់មានទេគឺគាត់លួចបើកនឹងឯងហើយរឿងកតុយលេខកតុយអីនេះទៀតពីមុនចាក់កតុយលេខតរយៈដល់កន្លែងកត់ដល់កន្លែងឥឡូវមានណាសិពៅហើយទៅស្រួលជាងមុនឥឡូវស្រួលជាងមុនទៀតចាក់តាមទូរស័ព្ទដៃផ្ទៀងតាមទូរស័ព្ទដៃទៀតហើយអាលបែងតាមអនឡាញនេះអាចុលមន់ក៏មានអាឡូតូក៏មានអាលបែងអីក៏មានដែរគឺប្រើតាមទូរស័ព្ទដៃទាំងអស់បងប្អូននេះហ្នឹងស្មាតហ្វូនទាំងអស់អញ្ចឹងបានថារូបភាពនេះបងប្អូនឃើញហ៎យើងមិនគួរណាដែលគិតថាអឺគាត់ជាមនុស្សម្នាក់ដែលមានចំណេះដឹងដែលមានគេហៅថាកម្រិតចំណេះដឹងដល់ថ្នាក់គាត់ជានាយកសាលាទៅហើយហេតុអីក៏គាត់លក្ខណៈបែបញៀនណាញៀនដល់ថ្នាក់គេហៅថាអឺស្មាតោសជាពាក់ប្រាក់គេវាន់កបើតាមដឹងពីប្រវត្តិសាវតារបស់ពួកគាត់នេះមិនធម្មតាសិពៅដល់ថ្នាក់គាត់ទី1គាត់តស៊ូដំបូងឡើយគាត់តស៊ូទៅអ្នកប្រិយប្រពន្ធគាត់ហើយនេះមឈូស4នាក់ណាមានអពុកមានប្រពន្ធហើយនឹងកូន2នាក់ហើយកូនមានកូន10ឆ្នាំម្នាក់8ឆ្នាំម្នាក់ហើយពីដើមឡើយគាត់តែខ្ចីលុយគាត់យកផ្លង់ដីគាត់តែដីផ្ទះគាត់រងថ្ងៃនេះឃើញផ្ទះគាត់ធំហ៎ហើយមានចកាមានអីមើលទៅដូចនេះហ៎បងប្អូនធំហ៎ណាចកាជេចកាអីរបស់គាត់មើលទៅវាមើលទៅវាមិនសមហ៎បងប្អូនគាត់ទៅយកលុយលក្ខណៈបែបគាត់យកផ្លង់ដីរបស់គាត់ហ្នឹងយកទៅដាក់ទៅយកលុយធនាគារដូចជា30,000 ដុល្លារ
យកមកដាក់ហ្នឹងដើម្បីសាងសង់ផ្ទះហ្នឹងអញ្ចឹងណាព្រោះគាត់ក៏គិតថាអើគាត់មុខរបរគ្រូបរៀនដែរអញ្ចឹងវាបានចំណូលប្រចាំខែអញ្ចឹងអាចអើសងគេខ្លះអីចឹងទៅទុកការចំណាយខ្លះអីចឹងទៅអាហ្នឹងគឺរឿងទី1ហើយរឿងទី2បាទមករយៈពេលចុងក្រោយមកប្តីហ្នឹងលក្ខណៈបែបអើដូចគាត់ញៀនជាមួយនឹងអាលបែងលក្ខណៈហ្គេមតាមអអាលបែងតាមអនឡាញអញ្ចឹងឯងប្រិមិត្តហើយមិនត្រឹមតែប្តីឯងប្រិមិត្តបាទរហូតដល់ប្រពន្ធទៀតរហូតដល់ទៅយកខ្ចីប្លង់ដីម្ដាយយកទៅដាក់ធនាគារអី1 2 3អញ្ចឹងបានថាលងខ្លួនមែនតើរូបភាពនេះហើយដល់ពេលអញ្ចឹងយើងក៏ឃើញបងប្អូនជាពិសេសមហាជាឃើញហ្នឹងពុតិការរបស់ព្រះអង្គគូសភាពឃើញព្រះអង្គលោកលើកឡើងការពីម្សិលមិញតែគាត់ថា status មួយនេះគឺមានអ្នកគ្រប់គ្រងច្រើនណាស់គាត់ថាចំនួនអ្នកសែប្រិមិត្តចូល24.1k បើយើងនិយាយទៅគឺច្រើនសិពៅចូល 24,000 អ្នកជាងណាគាត់តែចំនួនអ្នកแชร์បងប្អូនហើយចំនួនអ្នក comment វាចូល 5.3k ហើយចំនួនអ្នក like គឺ 44.1k ដែលព្រះអង្គលោកមានសង្កេតការថាបងប្អូនគួរតែឈប់ផ្សាយឲ្យខ្មែររបស់យើងលេងល្បែង online ក្តីនេះគេថាល្បែង online ក្តីឬក៏ online ក្តីអា online ហ្នឹងមិនទៅបាត់អាល្បែងយើងអាល្បែងទូទៅតែល្បែងហ្នឹងគេបាត់ទេតាអឺចង់និយាយថាដូចតែពាក្យកតុយភ្ជាប់ចឹងណាបងអនឡាញហ្នឹងគឺនៅតាមទូរស័ព្ទតាមទូរស័ព្ទចឹងទៅតាមទូរស័ព្ទតែអាចបើសិនយើងកត់ទៅយល់បានទេលុយខាងក្រៅអឺតាមកាស៊ីណូអីចឹងហ្នឹងហើយតែគ្រាន់ថាបើយើងមើលរូបភាពល្បែងយំតាមប្រសាសន៍ប្រមុខថ្នាក់ដឹកនាំលោកនេះហើយតាតែគ្រាន់ថាមិនទៅណាបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនគាត់នេះគាត់នៅតែបន្តសកម្មភាពនឹងទៀតមែនឬក៏មិនអ្នកលេងក៏នៅតែមានការផ្សព្វផ្សាយក៏នៅតែអឺតែគ្រាន់តែអញ្ចឹងស្មាតូប្រិមិត្តបើយើងនិយាយតាម Facebook វិញណាតែប៉ិតណាស់ដាក់ធរៈសង្កេតការរបស់ព្រះអង្គទីមកឲ្យប្រិមិត្តយើងបានមើលណាចំណានហ្នឹងហើយបើយើងមើលតាម Facebook ព្រោះអញ្ចឹងសិពៅមួយរយៈពេលហ្នឹងដូចជារៀងស្ងាត់បន្តិចតែបើតាមមុនណាសិពៅឲ្យតែចង់និយាយថាតារាល្បីល្បីខ្ញុំសុំទោសណាមិនទាំងអស់ហើយមួយចំនួនអឺវាដូចជាលក្ខណៈបែបប្រម៉ូតហ្មងចឹងនិយាយថាតែអញ្ចឹងបងកាត់បងអារងនឹងបន្តិចបើសិនជាតារាគេដែលពីមុនមកហ្មងហ្នឹងហើយគេអត់លូគេប៉ុន្តែតាអ្នកដែលគាត់បែបលក្ខណៈថាល្បីតាម TikTok ឬមកក៏តារាក្រោយៗនេះចាតែគាត់សំញាយត្រូងសំញាយអីហ្នឹងហើយគេហ្នឹងហើយគឺឲ្យតែបានលុយគឺគាត់ផ្សាយទាំងអស់មានអ្នកស្គាល់ដែរអ្នកស្គាល់បងស្រីដែរគាត់ស្អាតដែរចឹងណាតែគាត់ទៅផ្សាយល្បែងស្អីអីចឹងទៅឃើញហើយមានអារម្មណ៍ថាអស់ស្រឡាញ់អស់ចូលចិត្តអត់មានអារម្មណ៍ទៀតហ្នឹងហើយចឹងបានថាទេបើស្រីបើនិយាយថាបើតារា TikTok តារាអីទេមិនអីទេតែបើតារាគេមួយចំនួនមិនឃើញល្បីដែរតាអូនចឹងគាត់ចេញមុខមកផ្សាយហ្មងលក្ខណៈបានថាអឺណាលេងប៉ិតឈ្នះប៉ិតអី1 2 3ចឹងណាហើយគាត់ចឹងគាត់មិនភ្ជាប់អាចុងកតុយទេចឹងគាត់យើងពងទៅមើលសាច់រឿងអីជក់ជក់អញ្ចឹងមើលវីដេអូគាត់អញ្ចឹងវាលោតអារូបភាពរបស់គាត់នឹងមកហើយហើយគាត់ចឹងគាត់មាន ABA របស់គាត់ទៀតពីមុនមិនមានតែខ្លាញ់ណែតែដល់ពេលហើយប្រជាប៉ារ៉ូវៃលុកពេហ្នឹងហើយដល់ពេលហើយក៏ឈប់ទៅតែគាត់ថាចែកបងមើលដូចខ្ញុំនិយាយអញ្ចឹងបើសម្រាប់ខ្ញុំឃើញណាបើសិនជាតារាបើនិយាយចាប់ដូចការបងអប់សគុណកញ្ញាឬមកក៏អីបើចាំអ្នកអីមកអត់ទេអត់មកគេមកញ៉ែញ៉ៃចឹងទេពួកគាត់ដឹងថាមាន fan របស់គាត់ច្រើនអញ្ចឹងគាត់គឺជាគំរូរបស់ fan ប៉ុន្តែនេះមកសេរីក្រោយនេះស្រីស្មាតតមកដឹងមកផ្នែកសិល្បៈឬមកក៏ធ្វើស្អីទេបងប្អូនហើយដោយសិល្បៈពាក់កដាលមិនសិល្បៈពាក់កដាលអីចឹងហ្នឹងវាចូលលក្ខណៈបែបហ្នឹងបងប្អូនហើយសួរថាហេតុអីបានយើងនៅតែគិតថាវាជាអតិពលអាក្រក់ព្រមិនថាធម្មតា fan អត់ធម្មតាយើងជាតារាឬក៏សិល្បករបានន័យថាយើងជាបុគ្គលម្នាក់ដែលយើងមាន fan ហើយត្រូវគេសិពៅធម្មតាសិពៅក៏មាន fan មាន idol នៅក្នុងចិត្តណាម្នាក់ដែរហើយចុះបើសិនជា idol របស់យើងលក្ខណៈបែបចេញមកប្រម៉ូតអើអ្នកឈ្នះប៉ិតលេងប៉ិតឈ្នះប៉ិតណាចូលលេងអីលក្ខណៈបែបអញ្ចឹងសួរថាអារម្មណ៍យើងមិនដែរយើងចេះគិតយើងអត់អីទេតែសួរថាបើអ្នកមួយចំនួនទៀតគាត់អត់ចេះគិតគាត់លងទៅតាមគាត់លងទៅតាមហើយសំខាន់គាត់ប្រម៉ូតអញ្ចឹងឯងគាត់ដាក់កងកណៈនៃគាត់ថាអ្នកឃើញទេបងប្អូនឈ្នះមែនណាលេងជាមួយក្រុមហ៊ុនហ្នឹងណា
េដាក់លេខកូដគេទៅថាលេខកូដណារង68អញ្ចឹងហ្នឹងហើយនឹងទទួលបានការបញ្ចុះភាគរយអញ្ចឹងបានកំពុងតែគិតថាហ្នឹងដែរឬដែលជាការប្រម៉ូតដែលជាការតាក់ទាញហើយបោករួមអីជាមួយមនុស្សយើងពេលខ្លះគេហៅថាសេះដាច់យកសេះតាមហ្នឹងសិបើអាសេះដាច់យកសេះតាមអញ្ចឹងបានរូបភាពហ្នឹងឯងបានយើងតែងតែនិយាយពីមុនថាអាសេះដាច់យកសេះតាមហ្នឹងមកនេះថាមិនអញ្ចឹងគេថាចង្អាអឺជ្រុលចាញ់ដាក់តាមទៀតទៅណាតាមរហូតអាចាញ់ក៏តាមអាចាញ់ក៏ហ្នឹងឯងដំបូងគេឲ្យយើងឈ្នះអឺឈ្នះដើម្បីអីដើម្បីទាញទឹកចិត្តយើងឲ្យយើងចង់ទៅចាក់ចង់ទៅភ្នាល់ចង់ទៅលេងជាមួយគេអញ្ចឹងទៅតែដល់ពេលបន្ទាប់ពីយើងបានឈ្នះហើយគេចាប់ផ្ដើមប្រទានយើងមិញតែលាក់អាណាអឺធម្មតាគេអ្នកបើករស់ស៊ីអញ្ចឹងបងប្អូនគេមិនល្ងងទេគេមិននៅក្រោមយើងទេគេប្រកាសជានៅលើយើងហើយអញ្ចឹងបើយើងនៅតែបន្តសកម្មភាពបែបនេះគ្រោះថ្នាក់នឹងនៅតែមានហើយសួរថារូបភាពដែលធ្វើឲ្យបងប្អូនយើងរញ្ជួលចិត្តប្រហែលថ្ងៃនេះហេតុអីបានយើងត្រូវយកមកនិយាយព្រោះវាគិតថាបារម្ភខ្លាចអញ្ចឹងបងប្អូនខ្លាចមានអ្នកដែលតាមក្រោយអញ្ចឹងទៀតទេសិពៅឬក៏យើងកំពុងតែនិយាយនេះអ្នកខ្លះគាត់កំពុងតែគេហៅថាប្រព្រឹត្តនៅក្នុងសកម្មភាពហ្នឹងក៏ថាបានដែរគេលោកគាត់ថាអើគាត់ស្ដាប់យើងហើយគាត់អាចដកខ្លួនតន់มันប្រកាសថាគាត់មិនប្រឡូកនៅក្នុងនឹងទេព្រោះរឿងលបាយរឿងភ្នាល់រឿងអីនេះយើងមើលអត់ដឹងទេសិពៅតើតាធ្លាយចេញមកអញ្ចឹងបានយើងថាអឺមិនក៏ជាប់ជាមួយលបែងមិនក៏ជាប់ជាមួយនឹងអារូបភាពបែបហ្នឹងណាអើយើងមិនញ៉ៃថាម៉េចទេដូចក្រុមការងារយើងចាស់នោះយើងមិននឹកស្មានទេបងប្អូនយើងអត់បង្ហាញឈ្មោះទេអឺមនុស្សដែលល្អមនុស្សដែលមានចំណេះដឹងដែលយើងមិននឹកស្មានថាគាត់ធ្វើបែបហ្នឹងណារហូតដល់លក្ខណៈយកប្លង់ដីប្លង់ផ្ទះយកទៅប្រចាំដើម្បីអីចាលបែងចាក់បាណាអញ្ចឹងបានថាឃើញទេបងប្អូនចំណេះដឹងក៏មានយើងអត់គិតថាគាត់ដល់ថ្នាក់ហ្នឹងបងប្អូនតែវាធ្វើរួចទៅហើយអញ្ចឹងបានថាបើសម្រាប់ពួកយើងយើងគិតថាយើងនៅតែតាំងចិត្តអញ្ចឹងយើងនៅតែតាំងចិត្តថាវាអត់មានអីជាជាងការដែលយើងខិតខំប្រឹងប្រែងទេលុយគឺវាកើតចេញពីការខិតខំប្រឹងប្រែងវាមិនមែនកើតចេញពីការលេងលបែងទេវាអត់មានអ្នកលេងលបែងណាមានទេមានតែគេបើករស៊ីលបែងបានគេមានណាអាហ្នឹងគឺបែបហ្នឹងអញ្ចឹងបងប្អូនយើងគិតពិចារណាខ្លួនឯងទៅសូមប្រិមត្តចូលរួមមករុកសិនណាហ្អាឡូជំរាបសួរបងឡូជំរាបសួរបាទអ្នកមីងជំរាបសួរណាយចង់ចូលរួមមកម៉ាត់អញ្ចឹងអូនឡានខ្ញុំខនឡានបងបាទបាទថ្ងៃមិនទៅវាដាក់សិតស្រីស្អាតឆាតមកខ្ញុំរហូតត្រូវបងខាងហ្នឹងຕ້ອງញ៉ាំຕ້ອງធ្វើអីញ៉ាំបាយនៅហើយខ្ញុំតបតិចមកអត់ដូមនេះទៀតហើយណាចូលមកហើយពួកអឺឡាយមន់ណាឡាយមន់ចាក់វាឡាយចាក់ទៅបងចាក់ទៅលុយមិនខ្វះអីទៅចាដល់ពេលខ្ញុំក្រមបានខ្ញុំខមមិនទៅថាហ្នឹងហើយងាប់មកកណ្ដាលទៅលេងដាក់អូខំច្រឡប់តទៅបានមិញហ្នឹងហើយប៉ិនយីណាប៉ិនមកទៅយកទៅស្អីស្អាតខាតមកស្រីស្អាតហ្នឹងរូប fake ហ្នឹងណាមីងអូខ្លាននឹងធ្វើអីបងអឺទៅទៅមកទៅទួនទួនហោះឲ្យទី2 3ខែខ្ញុំចាក់ឆ្នាំសម្លឹកចឹងលឹកណាមកទៀតមានទៀតដូរទៀតខ្ញុំតែខ្ញុំតែធ្លាប់លឿនចឹងបានគាត់ឆាតមកលពូឬក៏ឆាតមកណាមីងឆាតមកខ្ញុំណាអឺណាមីងណាបើរូបខ្ញុំទៅខ្ញុំមកខ្ញុំលេងណារូបខ្ញុំរូបកាក់រុកណែមីងរុកអីគេដែររុកប្រុសហ្នឹងអូរុកប្រុសអញ្ចឹងណែមីងណែហើយស្អើសុំអត់ខ្ញុំស្គាល់ខ្ញុំដែរអូអាឡាណែមីងឬក៏លពូអធិស្ឋានខ្ញុំស្ដាប់អត់ដាច់ទេនេះខ្ញុំស្ដាប់ទេពីគេទៅវាមកស្រួលហូតហើយយើងទៅកែបោកអូនឡានខ្ញុំងើថ្ងៃឃើញតែមកវាមិនឆាតខ្ញុំមកខ្ញុំទៅខំមក
មិនចឹងយើងស្ដាប់អេនីគេស្ដាប់អីលឺអ្នកចាញ់មកចូលមកអញ្ចឹងបាទបាទបាទចុះបើយើងមិនដឹងហ្នឹងគឺវាភ្លឺហ្នឹងហើយណាមីងអ្នកប្រុសខ្ញុំមកកណែហ្នឹងតែខ្ញុំអត់យល់យើងនិយាយគេគេទេណាបាទបាទបាទហ្នឹងហើយសុំស្គាល់ឈ្មោះផងបានណាមីងខ្ញុំឈ្មោះចន្ទថាណាមីងចន្ទថាណាមីងណាបាទបាទបាទអរគុណណាមីងជំរាបលាសុខសប្បាយអត់ទេនិយាយមែនតែប៉ិតអើយវាមិនដឹងថាយ៉ាងម៉េចដែរព្រីមិតទេតែគាត់ថាបើអ្នកដែលគេនៅរក្សាលំនឹងចិត្តតែបើនរងមួយនិយាយតាមត្រង់បងប្អូនមិនគិតថាអើឲ្យឈ្នះប្រហែលលៀនកោតពីលបែងហ្នឹងទៀតក៏វាមានមិនមានអារម្មណ៍ថាចិត្តរំភើបជាមួយនឹងអារូបភាពបែបហ្នឹងវានៅតែគិតមួយថាលបែងតែងតែវិនាសគិតអញ្ចឹងហ្មងបងប្អូនលបែងតែងវិនាសអឺបើអត់ចង់វិនាសកុំប្រព្រឹត្តលបែងណាបាទយោលបៃហ្នឹងវាទាញឲ្យយើងធ្លាក់នរោបានវាទាញឲ្យយើងហ្នឹងហើយដែលអឺគេហៅថាពីមនុស្សម្នាក់ដែលមានសតិសម្បញ្ញៈត្រឹមត្រូវពីមនុស្សម្នាក់ដែលគេហៅថាល្អខ្លាចទៅជាមនុស្សម្នាក់ដែលញៀនដែលងប់ណាបាទជាមួយនឹងរូបភាពលបៃហើយចុងក្រោយសោះឡៃបងប្អូនបំណុលហើយតែបំណុលដោះអត់ចាញ់ហើយមនុស្សគឺមានវិបត្តិផ្លូវចិត្តវិបត្តិផ្លូវចិត្តកើតឡើងហើយត្រៀមខ្លួនទៅចុងក្រោយគឺវាមានតែការបញ្ចប់ជីវិតខ្លួនឯងឬក៏យើងខ្លាយទៅជាមនុស្សម្នាក់ដែលគេហៅថាបើរស់នៅគឺរស់នៅដោយស្ពាយគេហៅថាស្ពាយអាវិបត្តិផ្លូវចិត្តជាប់ចឹងហ្នឹងសិពៅវាស្ពាយតែបំណុលអឺវាស្ពាយបំណុលឬក៏ពេលខ្លះទៀតលែងចង់រស់លែងចង់អីចឹងហ៎បងប្អូនវាចឹងហ៎ឃើញហ៎មរយៈពេលចុងក្រោយគឺដោយសារអីដោយសារតែរបែងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាទី1ចង់ឲ្យបងប្អូនយើងគិតពិចារណាទៅព្រោះអាចនិយាយបានថាបើកំពុងតែឈានជើងចូលបដាឲ្យដកខ្លួនចាញ់ណាបាទកុំស្វាងដើមដកខ្លួនចាញ់ឲ្យតន់មកវាអត់តន់ហួសពេលទេពាក្យថាលបែងតែងវិលចាំពាក្យអារម្មណ៍មួយទៅវាអត់មានលបែងណាវាធ្វើឲ្យយើងមានបានទេវាមានតែក្នុងរឿងទេបងប្អូនមើលទៅអ្នកលេងលបែងណាដែលមានឥឡូវរកមើលណាអត់មានទេមានតែគេមេដែលបើកលបែងអាហ្នឹងគេមានតែបើយើងត្រឹមតែអ្នកលេងអត់មានទេជឿទៅបងប្អូនអើយជឿអារម្មណ៍ទៅបងប្អូនជឿតើអត់មានទេអញ្ចឹងបើបងប្អូននៅតែបន្តសកម្មភាពបែបហ្នឹងអានឹងបងប្អូនបំផ្លាញខ្លួនឯងបំផ្លាញគ្រួសារបំផ្លាញសង្គមជាតិចុងក្រោយគឺអត់មានផ្លូវទេប្របាក់រឿងណាស់ហើយរយៈចុងក្រោយបងប្អូនមើលទៅរូបភាពនៅលើបណ្ដាញសង្គមណាមនុស្សម្នាក់ដែលយើងគិតថាវាមិនគួរតែអាចធ្វើរឿងអញ្ចឹងបានបងប្អូនគិតមើលណាអានឹងគឺដោយសារអីដោយសារតែលបែងអញ្ចឹងបងប្អូនត្រូវទៅទិញពាក្យថាលបែងតែងវិនាសណាតែសុំពីខាងចម្រើនមកតា107.5 FM នេះសុំពីខាងបងជើងហ៊ុនគាត់ចូលរួមរឿងលបែងដែរអូខេតាពីលបែងអនឡាញមានគ្រប់ទិសទីទាំងអស់គ្រប់ទិសទីទាំងអស់នៅខាងខ្ញុំអ្នកស្អាងអ្នកស្អាងក៏មានគ្រប់ក្ដុយលេខមន់ជាពិសេសមន់អនឡាញហ្នឹងមកហើយក្ដុយលេខនៅនេះមានអ្នកចាញ់ដល់រាប់ម៉ឺនមានអ្នកអស់ទូរស័ព្ទអស់ម៉ូតូអស់ឡាននៅខាងស្អាងហើយបានគេបង្កើតពាក្យថាមន់គ្រូមន់គ្រូសបុលអស់5គ្រូយកាអស់6គ្រូចាក់ទុកអស់1លានគ្រូចាក់គៀនអស់10គ្រូចាក់លៀបលប់អស់5គ្រូចាក់នៅប្រចាំអស់ឡានអស់ម៉ូតូគ្រូចាក់ហើយបដូអស់ផ្ទះអស់ដីហើយលបែងកតុយលេខគេថាលេងតាមអសបលេងបានយូរលេងតាមគ្រូឆាប់លេខថ្ងៃស្ដាយលេខល្ងាចស្ដាយលុយហើយយើងលបែងអនឡាញប្រព័ន្ធទឹកភ្នែកយកនៅខាងស្អាងនេះប្រព័ន្ធទឹកភ្នែកខំហូបដីទៅខ្លាំងគេទៅមានគប់ខ្លាំងហ្មងបែងអនឡាញយ៉ាងមិនថាបងប្អូនអើយណោះជាឆ្ងាយទៅណោះឥឡូវសុំប្រិមត្តយើងមួយទៀតចូលរួមផ្សាយសម្លេងអាឡូបងជំរាបសួរបាទសុំស្គាល់ឈ្មោះផងបានទេបងថយសម្លេងវិសុទ្ធបាទសុំស្គាល់ឈ្មោះផងបានទេបងហើយបើថយសម្លេងវិសុទ្ធបន្តិចផងបងណាខ្ញុំកំពុងបើកឡានហ្នឹងណាអូបាត់សម្លេងវិសុទ្ធបន្តិចទេបងណាហ្នឹងហើយបាត់សម្លេងហើយបាទបើទៅសម្បាច់មហាប្រវត្តិសម្ដែងយោរំលៃហ្នឹងណាសំដងពោះគាត់បាត់អាល្បាយអស់ឡានហ្នឹងទៅបើ
្នុងវាងាប់អស់ហើយប្រជាជនខ្មែរហ្នឹងដោយសារលបែកហ្នឹងបាទបាទបងបាទបាទអញ្ជើញមានប្រសាសន៍បងខ្ញុំមានតែប៉ុណ្ណឹងទេខ្ញុំសំណុំពរតែប៉ុណ្ណឹងខ្ញុំមកអ្នកលេងទេបងខ្ញុំបើខ្ញុំចង់បែកតែហ្នឹងហ្នឹងហើយបាទបាទសុំស្គាល់ឈ្មោះផងបានទេបងបាទបាទបងឡាយកឹមសេងអរគុណច្រើនបងណាបាទបាទបាទអរគុណច្រើនបងណោះថ្ងៃនេះសិបៅស្គាល់បងហ៎ចាឈ្មោះឡាយកឹមសេងអូគាត់និយាយបែបណាចង់និយាយថាគាត់ជាប្រិមត្ត ABC ដែរមែនគាត់ក្មេងណាអញ្ចឹងហ៎ក្មេងគាត់ឡើងវាហាបើគាត់មិនមែនប្រិមត្ត ABC ទៅតែគាត់ ABC ដែរណាចង់និយាយថាគាត់ប្រិមត្តយើងពីមុនមកហើយធ្លាប់ចូលរួមធ្លាប់អីចឹងណាថ្ងៃនេះអូយប្រិមត្តតែអញ្ចឹងមិនថានេះតែពិតសម្ដេចលោកធ្លាប់មានប្រសាសន៍ហីតើលបែងអានឹងវាមិនមានផលចំណេញអីសម្រាប់សង្គមជាតិនឹងទេអត់ទេឃើញចង់និយាយថាចេះវាប្រយោជន៍សម្រាប់ជាតិនឹងវាតិចបំផុតណាចង់និយាយថាអីដែលវាបានមកពីអាលបែងនឹងវាតិចបំផុតណាប្រិមត្តបងចង់និយាយថាចេះបើនិយាយចាំទៅគឺលបែងដែលយើងទទួលបានផលនឹងគឺការបើកកាស៊ីណូហ្នឹងហើយបើកាស៊ីណូធំធំវាអត់អីវិញមិនមែនបើកឲ្យប្រជាពលរដ្ឋខ្មែរតែលេងទេសម្រាប់ប្រទេសហ្នឹងហើយយើងឃើញភាគច្រើនគឺដូចស្មាតទៅដូចណាហ្កាដូចអីនេះឃើញទេភាគច្រើនគឺអ្នកដែលគេមានលុយលក្ខណៈបែបជនជាតិបរទេសអញ្ចឹងទៅតែអាហ្នឹងគេមានអាញាបានបើគេធំទៅតែដូចយើងធម្មតាអត់ស្មាតទៅធ្វើស្រែធ្វើចំការលក្ខណៈបែបការងារធម្មតាមួយខែ3 4 500ហើយយើងទៅផ្សងសំណាងជាមួយអញ្ចឹងទៅអីសុំកាត់បន្តិចខ្ញុំមានឲ្យចាំករណីមួយលពូក៏តាក់តងមកក៏ប្រកាសហៅប្រពន្ធរបស់គាត់ដែរដូចជាបានថ្ងៃហ្នឹងហើយហើយតាក់តងមកហ្នឹងក៏ប្រាប់ថាប្រពន្ធរបស់គាត់អាសាទៅណាកាគាត់ថាបងប្រពន្ធរបស់គាត់លឺហើយមកវិញមកបន្តមកខាងកង់3នៅមុខណាកាតាក់តងមកថាឥឡូវនេះឃើញបងស្រីហ្នឹងគាត់ឡើងលើកង់3ជីកកង់3ទៅហើយបងកង់3គាត់ស្ដាប់មែនចាកង់3គាត់ស្ដាប់ហើយគាត់ថាហ្នឹងឯងភិនភិតហ្នឹងឯងអញ្ចឹងមិនថាអើយណោះប្រិមត្តអូដូចចាំបានដែរប្រិមត្តម៉ោងដូចជាណាគេទេនេះម៉ោងម៉ោងសិពើមួយបងបារាថាគេហ្នឹងម៉ោងហ្នឹងថាគេដូចជាយូរហើយណាចូលមួយឆ្នាំជាងហើយរឿងហ្នឹងមកតាមចាប់បានណោះលើថាពាក់ខ្សែកពេលអីច្រៃខ្លួនណោះចាលោកពូគាត់ថាឲ្យតាឲ្យតាលឺមកវិញមកគាត់មានថាអីទេតែសំខាន់ឲ្យប្រពន្ធបានលឺបានអីចឹងគាត់តែលោកពូក៏មិនថ្នាក់តូចទេណាកាលហ្នឹងហ្នឹងហើយស្ដាប់ទៅចាំបានចាំបានករណីហ្នឹងប្រិមត្តយើងណាអញ្ចឹងជាឲ្យឆ្ងាយទៅហើយដូចសង្ឃដីការបស់ព្រះអង្គគូសភាពលោកមានសង្ឃដីការលើកឡើងអញ្ចឹងបានន័យថាបងប្អូនគួរទៅឈប់ទៅណាហើយអ្នកសិល្បៈអ្នកមានមុខមានមាត់អីឈប់ទៅបងប្អូនអើយសុំបងណាហ្នឹងហើយអូតរោស្អីផ្សព្វផ្សាយឲ្យផ្សេងទៅណានិយាយពីប្រមូលពួកហ្នឹងបងពួកយើងក៏មានតែតតមកដែរអញ្ចឹងបានថាហ្នឹងហើយហើយសួរថាវាបានប្រមាណទៅតែវាណែវាធ្វើឲ្យប្រជាជនខ្មែរយើងមួយចំនួនឯងក៏អត់ដឹងណាដូចពួកយើងពួកអីយើងគិតថាអើយើងធម្មតាហើយហ្នឹងអារឿងបែបអញ្ចឹងហ៎ហើយមកប្រពោះពួកយើងមិនកើតតែសម្រាប់ប្រជាពលរដ្ឋខ្មែរយើងអត់ដឹងហ៎ណាអាហ្នឹងគឺបែបហ្នឹងណាបាទព្រោះយើងដឹកដឹងស្រាប់ហើយពាក់ព័ន្ធជាមួយនឹងលបាយនឹងវានាំឲ្យអន្តរាយហើយវាមានសោកនេតកម្មនៅក្នុងគ្រួសារបើយើងនិយាយចាំវាបាបណាអញ្ចឹងឈប់បានឈប់ទៅ